ចំណែកឯស្ថាប័នរាជរដ្ឋាភិបាលសហជីពកម្មករនិងសមាគមរោងចក្រកាត់ដេរបានប្រជុំពីការដំឡើងប្រាក់ឈ្នួលអបអបរមាដល់កម្មកររសៀលថ្ងៃទី13កញ្ញានៅទីស្តីការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានកោះប្រជុំរវាងស្ថាប័នរាជរដ្ឋាភិបាលសហជីពកម្មករនិងស្ថាប័ននៃសមាគមរោងចក្រកាត់ដេរពីការដំឡើងប្រាក់ឈ្នួលអបអបរមាឲ្យកម្មកររោងចក្រក្រោមការចូលរួមពីអាដាមបណ្ឌិតអិតសំហេញរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាកិច្ចប្រជុំនេះក្នុងគោលបំណងធានាតម្រូវការចាំបាច់របស់កម្មករការពារការធ្លាក់ចុះនៃប្រាក់ឈ្នួលធានានូវភាពតេទៀងនៃវិនិយោគិនលើកទឹកចិត្តកម្មករខិតខំប្រឹងប្រែងបំពេញការងារនិងបង្រួមគម្លាតនៃការបែងចែកផលសេដ្ឋកិច្ចដោយត្រូវគិតពីតម្លៃពិតនៃការផលិតនិងតម្លៃវិនិយោគដែលអាចឲ្យកម្មករទាំងអស់អាចទ្រទ្រង់ជីវភាពសម្រាប់ការចំណាយបានប្រាប់អ្នកសារព័ត៌មានក្រោយកិច្ចប្រជុំអាដាមខូនអរ៉ានីនអនុរដ្ឋលេខាធិការនៃក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានប្រាប់ថាការជជែកពិភាក្សាដើម្បីធ្វើយ៉ាងណាឲ្យមានភាពសមស្របណាមួយក្នុងការដំឡើងប្រាក់ឈ្នួលឲ្យកម្មកររោងចក្រអាចដោះស្រាយជីវភាពរបស់ខ្លួនបានដោយត្រូវកិច្ចពិភាក្សាឲ្យបានគ្រប់គ្រាន់ពីដៃគូដែលពាក់ព័ន្ធនឹងដៃគូពាក់ព័ន្ធដើម្បីបន្តការសិក្សាស្រាវជ្រាវអំពីប្រាក់ឈ្នួលអបអរមាសំស្របសម្រាប់កម្មករយុវជននឹងគឺយើងបានរៀបចំកិច្ចប្រជុំថ្ងៃនេះហើយកិច្ចប្រជុំថ្ងៃនេះគឺយើងធ្វើកិច្ចការរបស់ខ្លួនបន្តពីកិច្ចប្រជុំមុនបាទហើយត្រង់ថាយើងអនុវត្តទៅតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលរបស់ក្រមការងារតំណាក់ដំណងជីវៈហ្នឹងថាយើងនឹងរៀបចំឲ្យមានសមាសភាពដើម្បីធ្វើការបន្តសិក្សាស្រាវជ្រាវអំពីបញ្ហាប្រឈមអបអរមាបន្តទៀតនេះហើយយើងដឹងហើយក្រមចម្រោះត្រីវិគីហ្នឹងមានភាគីខាងរដ្ឋាភិបាលខាងយោជក់និងខាងសហជីពបាទហើយក្រោយពីយើងប្រជុំក្រុមដែលសិក្សាស៊ីជម្រៅថ្ងៃនេះគឺយើងបានជាលើកទី1ហើយបានឯកភាពគ្នាដូចតទៅយើងនឹងខិតខំរិះរកមធ្យោបាយសិក្សាបញ្ហាប្រជាពលរដ្ឋបបអាមារបស់បងប្អូនកម្មករកម្មការនីតាមរោងចក្រកាត់ដេរនិងផលិតស្បែកជើងគឺខាងសង្គមកិច្ចយើងដឹកនាំក្រុមដែលសិក្សាស្រាវជ្រាវអំពីតម្លៃពិតនៃផលិតកម្មបាទហើយមួយទៀតយើងនឹងទទួលខាងក្រុមលក្ខណៈសម្បត្តិគុណភាពការងារបាទយើងទទួលពីនេះហើយដោយឡែកខាងក្រុមក្រសួងការងារទទួលតែចំនួន2គឺគាត់សិក្សាអំពីកិច្ចការចំណាយត្រទ្រង់ជីវភាពរបស់បងប្អូនបាទហើយនឹងលទ្ធភាពដែលរោងចក្រអាចផ្ដល់ជូនទៅដល់បងប្អូនអញ្ចឹងយើងមាន4ក្រុមអនុក្រុមទូទៅហ្នឹងធ្វើកិច្ចការខ្លួនហ្នឹងហើយយើងមានកាលវិភាគថាក្នុងរយៈពេល1ខែនិង1សប្តាហ៍អនុក្រុមទាំង4នេះនឹងបូកសរុបលទ្ធផលរបស់ខ្លួនដាក់ជូននៅអង្គប្រជុំក្រុមការងាររបស់យើងថ្ងៃនេះពិនិត្យនិងវិភាគសារបន្តទៀតបាទចានេះយើងបានចាត់ចែងនឹងហើយសូមបញ្ជាក់ថាក្រុមទាំង4នេះយើងបានទទួលសមាជិកពីខាងនយោជកចំនួន1រូបតាមក្រុមនីមួយៗ
ក៏ដូចជាសមាជិកពីសហជីពចំនួនមួយរូបតាមក្រុមនីមួយនីមួយបាទនេះគឺជាកិច្ចការដែលយើងសម្រេចបាញ់មិញនេះហើយជាទូទៅកិច្ចប្រជុំរបស់យើងប្រព្រឹត្តទៅក្នុងស្មារតីយោគយល់គ្នាបាទក្នុងកិច្ចការសัปนาហើយយើងនឹងសង្កេតថាយើងនឹងអាចផ្ដល់ព័ត៌មានស្របទៅតាមក្រុមសានៃលទ្ធផលនៃអង្គប្រជុំអំបញ្ញមិញនេះរៀងៗខ្លួនបាទព្រោះមិនយើងនិយាយឲ្យដូចអំពីលទ្ធផលនៃអង្គប្រជុំមិញចំណែកឯកឧត្តមសោមអូនប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាក៏បានប្រាប់ផងដែរថានៅសប្តាហ៍ទី3នៃខែតុលាកិច្ចប្រជុំនេះនឹងដំណើរការប្រជុំសម្រាប់ម្ដងទៀតហើយអាដាមរំពឹងថាកម្មកររោងចក្រទាំងអស់នឹងអាចមានប្រាក់ឈ្នួលទាបបំផុតរបស់ខ្លួនត្រឹម$170ហើយថ្លៃឈ្នួលនេះនឹងឡើងរហូតទៀតការទៅជួបជុំលើកទី1នេះគឺយើងយោងតាមគោលការណ៍របស់រដ្ឋាភិបាលហើយយើងបានសម្រេចឲ្យថាការចរចាប្រាក់ឈ្នួលនឹងដំឡើងជារៀងរាល់ឆ្នាំមួយឆ្នាំម្ដងបាទអញ្ចឹងការជជែកគ្នានេះគឺយើងសម្រាប់ការដំឡើងប្រាក់ឈ្នួលនៅក្នុងឆ្នាំ2014បាទអញ្ចឹងថ្ងៃនេះភាគីទាំងអស់យើងបានឯកភាពគ្នាជាគោលការណ៍ដោយយើងបង្កើតជាក្រុមតូចៗយើងហៅថាជាអនុគណៈកម្មការអនុគណៈកម្មការទី1គឺថាយើងស្រាវជ្រាវទៅលើតម្លៃនៃផលិតភាពរបស់ក្រុមហ៊ុនតើការផលិតរបស់ក្រុមហ៊ុនស្បែកជើងឬក៏ខោអាវសម្លៀកបំពាក់ហ្នឹងតើតម្លៃនៃការផលិតពិតប្រាកដតម្លៃប្រមាណបាទហើយក្រុមការងារទី2គឺយើងស្រាវជ្រាវទៅលើបញ្ហាផលិតភាពរបស់កម្មករយើងបាទន័យថាតើកម្មករយើងគាត់ការផលិតរបស់គាត់ហ្នឹងវាយឺតឬក៏វាលឿនពាក់ព័ន្ធនឹងទិន្នផលដែលគាត់បានធ្វើហើយមួយទៀតគឺថាយើងស្រាវជ្រាវទៅលើបញ្ហាជីវភាពរបស់កម្មករការចំណាយនិងចំណូលរបស់គាត់អញ្ចឹងគណៈកម្មការ4នេះអនុគណៈកម្មការ4នេះខ្ញុំគិតថាវាមានសារៈសំខាន់ណាស់ហើយនៅពេលដែលយើងស្រាវជ្រាវបានទិន្នន័យហើយហើយនៅក្នុងផែនការសកម្មភាពយើងគឺយើងមានរយៈពេល1ខែដើម្បីយើងធ្វើការស្រាវជ្រាវនេះបាទអញ្ចឹងបន្ទាប់ពីស្រាវជ្រាវហើយបានយើងយកលទ្ធផលនេះដើម្បីយើងយកមកពិភាក្សានៅអង្គប្រជុំហើយនៅពេលនោះយើងនឹងគិតថាតើយើងគួរតម្លើងប្រមាណដើម្បីឲ្យវាមានលក្ខណៈសមស្របទៅតាមជីវភាពជាក់ស្ដែងរបស់កម្មករយើងបាទអញ្ចឹងខ្ញុំគិតថានេះជាសមិទ្ធផលមួយល្អសម្រាប់ភាគីទាំងអស់ដែលយើងចូលរួមប្រជុំហើយជាព័ត៌មានល្អមួយសម្រាប់បងប្អូនកម្មករយើងដែលគាត់កំពុងតែទន្ទឹងរង់ចាំអំពីបញ្ហាតារាងប្រាក់ឈ្នួលថ្មីរបស់គាត់សម្រាប់ឆ្នាំ2014ខាងមុខនេះបាទអានេះយើងជាផែនការសម្រាប់ខ្ញុំជាសហជីពគឺយើងគិតថានៅក្នុងអាណត្តិទី5នេះអញ្ចឹងសម្រាប់ឆ្នាំ2014នេះយើងតម្លើងប្រមាណយើងអត់ទាន់ដឹងទេចាំមើលរបាយការណ៍យើងស្រាវជ្រាវសិនប៉ុន្តែជាផែនការសម្រាប់សហជីពក្នុងអាណត្តិទី5យើងនឹងអាចខិតខំទៅយ៉ាងម៉េចអាចថាឲ្យប្រាក់ខែកម្មករយើងហៅថាប្រាក់ឈ្នួលទាបបំផុតនឹងក្នុងកម្រិតប្រហែលជា$170ដើម្បីធ្វើម៉េចឲ្យគាត់ទទួលបាននៅជីវភាពសមរម្យបាទនៅក្នុងកិច្ចប្រជុំមានចំណុចខ្វែងណាមួយដែលមិនទាន់អាចដោះស្រាយបានទេបាទការប្រជុំនេះมันមានការខ្វែងនេះទេពីព្រោះវានៅមានចំណុចមួយទេដែលយើងមើលទៅវានៅមានសមាគមកាត់ដេគាត់នៅមានស្នើពាក់ព័ន្ធទៅនឹងការអនុវត្តតាមផែនការរបស់យើងគឺយើងនឹងអនុវត្តនៅខែ1យើងធ្វើម៉េចឲ្យខែ1នេះយើងអនុវត្តសម្រាប់ប្រាក់ឈ្នួលថ្មីតែម្ដងប៉ុន្តែសមាគមកាត់ដេគាត់គិតថាវាហាក់បីដូចជាវាលឿនពេកព្រោះទំឡើងមកកន្លងមកពីខែឧសភាបាទអញ្ចឹងខ្ញុំគិតថានេះជាចំណុចទូចមួយទេប៉ុន្តែយើងអាចទៅជួយគ្នាបានពីព្រោះវាអាចខុសនៅទីទួចយើងអាចទៅជួយគ្នាបានសំខាន់គឺយើងឯកភាពនេះទាំងអស់ថាយើងនឹងឯកភាពតម្លើងទាំងអស់គ្នានេះជាគោលការណ៍រួមដែលយើងបានឯកភាពគ្នាបាទ